សួស្តីទាំងអស់គ្នាជួបជាមួយខ្ញុំរិទ្ធទៀតហើយថ្ងៃនេះខ្ញុំលើកយករឿងបែបផ្សងព្រេងដ៏អស្ចារ្យមួយដែលតាក់ទងនឹងហ្គេមដែលមានចំណងជើងថា Jumanji Welcome to the Jungle រឿងនេះពិតជាជោគជ័យណាស់ដោយសារតែសាច់រឿងនិងក្រាហ្វិកមានភាពអស្ចារ្យមែនទែនវាចំណាយដើមទុនថតអស់150លានដុល្លារប៉ុន្តែរកបានមកវិញរហូតដល់ជិត1000លានដុល្លារឯណោះសាច់រឿងវាពិតជាប្លែកមែនព្រោះវាបានបំលែងមនុស្សឲ្យទៅជាតួអង្គនៅក្នុងហ្គេមដូច្នេះអ្នកទាំងអស់គ្នាប្រកបជាចង់ដឹងហើយថាតើរវាងការលេងហ្គេមផ្ទាល់បែបនេះមានលក្ខណៈយ៉ាងណាហើយនេះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុននឹងជម្រាបសាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតនៅឆ្នាំ1996នៅទីក្រុង Brentford មានបារម្ភម្នាក់បានដើរតាមឆ្នេរខ្សាច់ហើយគាត់ក៏រើបានប្រអប់ហ្គេមមួយដែលកប់នៅក្នុងដីខ្សាច់ប្រអប់ហ្គេមនោះមានដាក់ឈ្មោះថា Jumanji ប្រអប់នេះក៏រើយកប្រអប់នោះទៅផ្ទះរបស់គាត់ហើយគាត់ក៏បានឲ្យប្រអប់នោះទៅកូនប្រុសរបស់គាត់ដែលមានឈ្មោះថា Alex Alex ដូចជាមិនចាប់អារម្មណ៍នឹងប្រអប់ហ្គេមនោះទេពេលដែលបានឃើញប្រអប់ហ្គេមនោះដំបូងប៉ុន្តែយប់មួយ Alex ក៏បានឮសំឡេងចម្លែកដែលដូចជាមិនប្រក្រតីហើយ Alex ក៏បានយកប្រអប់នោះមកមើលម្ដងទៀតហើយក៏ឃើញដុំកាសែតជ្រុងតូចមួយដាក់ឈ្មោះថា Jumanji Alex ក៏បានយកប្រអប់កាសែតនោះយកមកចាក់មើលប៉ុន្តែក្រោយមក Alex ក៏បានបាត់ខ្លួនទៅហើយក្រោយពីការបាត់ខ្លួនរបស់ Alex ផ្ទះរបស់គាត់បានក្លាយទៅជាផ្ទះដែលគួរឲ្យខ្លាចមានន័យថាផ្ទះចម្លែកអ្នកទាំងអស់គ្នាសង្កេតលើមើលថាតើក្មេងប្រុសម្នាក់នេះបានបាត់ខ្លួនទៅទីណាបើចង់ដឹងសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាបន្តទៀត20ឆ្នាំក្រោយមកមកដល់តួអង្គរបស់យើងវិញដែលមានសក់រួញកំពុងតែធ្វើកិច្ចការងារសាលាឲ្យមិត្តភក្តិរបស់គាត់គាត់មានឈ្មោះថា Spencer មានបុរសស្បែកខ្មៅម្នាក់ទៀតដែលជាមិត្តរបស់ Spencer ឈ្មោះថា Fridge Fridge មានមាឌធំនិងសម្បុរខ្មៅហើយមានតួស្រីម្នាក់ទៀតដែលទើបតែភ្ញាក់ពីគេងមិនទាន់នាងក៏បានទាញទូរស័ព្ទមកថតសម្ដែងធ្វើជាស្រីស្អាតហើយនាងមានឈ្មោះថា Bethany ក្រោយ Spencer បានបញ្ចប់ការងារសាលាគាត់ក៏បានប្រគល់ការងារសាលានោះទៅឲ្យ Fridge នៅមុខផ្ទះចាស់ដែលជាផ្ទះគួរឲ្យខ្លាចរបស់ Alex តួអង្គផ្ដើមនៃរឿងរបស់យើងនេះឯងដែលឪពុករបស់ Alex ពិបាកចិត្តដោយកូនរបស់គាត់បាត់ខ្លួនដោយមិនដឹងមូលហេតុបន្ទាប់ពីនោះពួកគេទាំងពីរបានបែកគ្នាទៅសាលារៀនតាមធម្មតានៅក្នុងសាលារៀន Bethany បានប្រើប្រាស់ទូរស័ព្ទដៃនៅក្នុងថ្នាក់រៀនដោយធ្វើការទាក់ទងទៅជាមួយមិត្តរបស់នាងតាមរយៈ Video Call សកម្មភាពរបស់នាងធ្វើឲ្យមានការរំខានដូចនេះគ្រូរបស់នាងក៏បានប្រាប់ឲ្យនាងបញ្ឈប់ទាំងធ្វើនេះតែនាងនៅតែប្រកែកចង់ធ្វើបន្ទាប់មកគ្រូរបស់នាងក៏បានដាក់ពិន័យឲ្យនាងមកដល់កន្លែងហាត់បាល់មួយវិញនៅសាលារៀនសិស្សគ្រប់គ្នាបានរកដៃគូរបស់គេប៉ុន្តែតួអង្គយើងម្នាក់ទៀតដែលមានឈ្មោះថាម៉ាសានាងមិនព្រមតាមរកអ្នកណាមកធ្វើជាដៃគូឡើយហើយដោយមានការប្រកែកគ្នាជាមួយគ្រូនាងក៏ទទួលបានការដាក់ទោសដូចគ្នាកំឡុងពេលនោះផងដែរ Spencer ក៏ត្រូវបានហៅចូលទៅក្នុងអอฟហ្វីសរបស់នាយកសាលាដែលនៅទីនោះបានបើកបង្ហាញឲ្យដឹងថា Spencer បានធ្វើការងារប្រឡងជូន Fridge ក៏ទទួលការពិន័យដូចគ្នាឥឡូវពួកគេទាំង4នាក់នេះតម្រូវឲ្យមករៀបចំបន្ទប់ដាក់កុំព្យូទ័រមួយហើយគណៈពេលដែលពួកគេកំពុងតែរៀបចំបន្ទប់ដាក់កុំព្យូទ័រនោះ Fridge ក៏ប្រទះឃើញប្រអប់ហ្គេមមួយហើយបានបបួលគ្នាទាំងអស់មកលេងហ្គេមនេះពេលដែលពួកគេបើកលេងប្រអប់ហ្គេមនោះពួកគេក៏បានជ្រើសតួអង្គនីមួយនីមួយដែលពួកគេចង់បានមានដូចជា Jefferson Seaplane ប៉ុន្តែត្រូវបានគេជ្រើសរួចទៅហើយដែលគាត់នេះជាតួអង្គបើកយន្តហោះ Franklin Moose ដែលជាតួអង្គសិក្សាអំពីសត្វនិង Dr. Smolder Brewstone ជាតួអង្គដែលមានភាពក្លាហាននិងគ្មានចំណុចខ្សោយហើយមាន Professor Shelley O'Brien ទៀតហើយជាចុងក្រោយគេគឺ Ruby Roundhouse ដែលជាតួអង្គពូកែវាយគ្នាក្រោយពេលជ្រើសតួអង្គសម្រាប់លេងរួចមកពួកគេទាំង4នាក់ស្រាប់តែត្រូវបានហ្គេមនោះបញ្ជូនពួកគេចូលទៅក្នុងហ្គេមបានន័យថាស្រូបឲ្យពួកគេទៅជាលក្ខណៈខ្សាច់ហើយក៏បានចូលទៅក្នុងហ្គេមនោះបន្ទាប់ពីនោះពួកគេក៏បានធ្លាក់ចុះពីលើមេឃប្រៀបដូចជាមនុស្សក្រៅភពអញ្ចឹងហើយក៏បានមកដល់កន្លែងថ្មីដែលសម្បូរទៅដោយដើមឈើធំៗជាកន្លែងដែលប្លែកសម្រាប់ពួកគេទាំងអស់គ្នាការដែលមកកន្លែងថ្មីនេះពួកគេត្រូវបានផ្លាស់ប្ដូរតួអង្គពីមនុស្សធម្មតាទៅជាមនុស្សថ្មីផ្សេងទៀតអ្នកទាំងអស់គ្នាចាំទេពេលដែលពួកគេនៅក្នុងបន្ទប់អេវ៉ានោះពួកគេម្នាក់ៗបានជ្រើសតួអង្គរៀងខ្លួនអញ្ចឹងខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាថាពួកគេទាំង4នាក់នោះនឹងក្លាយទៅជាតួអង្គអ្វីមានការផ្លាស់ប្ដូរអ្វីខ្លះនិងមានសមត្ថភាពខុសៗគ្នាអ្វីខ្លះដែរនិយាយទៅពួកគេសើតែមិនជឿថាពួកគេខ្លះទៅជាមនុស្សថ្មីមានរូបរាងថ្មីពួកគេម្នាក់ភ្នាក់ធ្លាក់ពីលើមេឃបុកគ្នាទៅវិញទៅមកហើយពួកគេក៏សួរគ្នាថាតើនរណាជាអ្នកណាឲ្យប្រកាសព្រោះអ្វីៗផ្លាស់ប្ដូរលឿនពេក Spencer បានប្រែក្លាយទៅជាតួអង្គដែលមានសាច់ដុំធំធំហើយមានកម្ពស់ខ្ពស់ដែលគាត់ស្ថិតនៅក្នុង Dr. Smolder Bravestone Brick បានក្លាយទៅជាតួអង្គបុរសខ្មៅដែលមានមាឌតូចហើយមានកាតាបនៅពីក្រោយខ្នងជាប់ខ្លួនដែលគាត់ស្ថិតនៅក្នុងរូបរាងរបស់ Franklin Moose Finbar រីឯ Bethany ដែលជាស្រីស្អាតនោះបានក្លាយជាតួអង្គមនុស្សប្រុសពាក់វ៉ែនតាមានរាងកំមាប់ហើយនៅក្នុងរូបរាងរបស់ Professor
Shelley O'Brien ចំណែក Emma Sa ខ្លាចទៅជាស្រីស្អាតដែលមានកម្ពស់ខ្ពស់រាងស្វែលហើយនាងពូកែវាយគ្នាដែលស្ថិតនៅក្នុងរូបរាងរបស់ Ruby Roundhouse ក្រោយពីសន្និសីទនេះបានបន្តក្រោយមកពួកគេក៏ស្គាល់គ្នាទៅវិញទៅមកហើយហៅឈ្មោះគ្នាដោយដែលពួកគេហៅនៅភពមនុស្ស Spencer ប្រាប់ថាពួកគេទាំងអស់គ្នាកំពុងស្ថិតនៅក្នុងការលេងហ្គេមព្រមនោះ Bethany មិនជឿខ្លួនឯងសោះដែលនាងបានខ្លាចទៅជាមនុស្សប្រុសធាត់ទៅវិញមាសាមានការភ្ញាក់ផ្អើលខ្លាំងណាស់ព្រោះនៅលើដៃរបស់នាងមានស្នាមសាក់3បន្ទាត់ខ្លីៗហើយអ្នកផ្សេងក៏មានដូចគ្នា Bethany ចង់រកទូរស័ព្ទរបស់នាងដើម្បីផ្ញើសារទៅកាន់មិត្តភក្តិរបស់នាងប៉ុន្តែទូរស័ព្ទរបស់នាងមិនបានមកជាមួយនាងទេពេលដែល Bethany ចូលនៅក្បែរទឹកស្រាប់តែមានដំរីទឹកមួយនៅពីក្រោយនាងហើយក៏បានខំលេបនាងចូលទៅក្នុងពោះបាត Spencer Fritz និងមាសាមានភាពភ័យខ្លាចណាស់ព្រោះពួកគេគិតថា Bethany បានស្លាប់បាត់ទៅហើយមិនបានប្រមាណវិនាទីផង Bethany ក៏បានធ្លាក់ពីលើមេឃមកវិញដូចជាមានជីវិតម្ដងទៀតអញ្ចឹងពួកគេឆ្ងល់ណាស់តើមាននឹងអ្វីកើតឡើងឲ្យប្រកបមិនបានប្រមាណផងពួកគេជួបឧបសគ្គភ្លាមក្រោយ Bethany មានជីវិតដំរីទឹកធំនោះក៏ដេញតាមពួកគេរហូតហើយពួកគេស្រែកហើយក៏បានរត់ពេញដីរត់បានបន្តិចក៏មានបុរសជិះឡានម្នាក់មកស្វាគមន៍ពួកគេហើយឲ្យឡើងឡានបុរសម្នាក់នោះប្រៀបដូចជាម៉ាស៊ីនចាក់សំឡេងដដែលដែលគ្រាន់តែជាអ្នកណែនាំហើយគាត់មិនមានទួលនីតិអ្វីទេក្នុងហ្គេមនេះមិនថាពួកគេសួរអ្វីឡើយគឺគាត់ឆ្លើយតែពាក្យដដែលប៉ុណ្ណោះតែគាត់ក៏បានរៀបរាប់ពីដំណើរដើមតងនៃហ្គេមនេះផងដែរដែលគាត់មានឈ្មោះថានីជែលគាត់ជាមនុស្សម្នាក់ដែលត្រូវបានបរិសម្នាក់ទៀតជួលឲ្យធ្វើជាមគ្គតិរស់ត្បូងបៃតងដ៏អស្ចារ្យដែលការពារ Jumanji បរិសដែលជួលនីជែលនេះឈ្មោះថា Razel Razel ប្រាប់នីជែលថាគាត់ចង់បានត្បូងនោះដើម្បីយកទៅធ្វើការស្រាវជ្រាវហើយក៏ត្រាក់ក្នុងការស្រាវជ្រាវរបស់គាត់ប៉ុណ្ណោះប៉ុន្តែតាមពិត Razel ចង់បានត្បូងនោះសម្រាប់អំណាចងងឹតរបស់គាត់ពេលដែល Razel ដកត្បូងនោះចេញមក Razel ក៏ត្រូវបានអំណាចខ្មៅងងឹត Dark Power គ្រប់គ្រងខ្លួនរបស់គាត់ភ្លាមនីជែលបានរង្វល់ឲ្យ Razel ដាក់ត្បូងនោះត្រឡប់ទៅកន្លែងដើមវិញតែ Razel មិនព្រមនៅយប់នោះនីជែលក៏បានលួចយកត្បូងពីរ៉ាហ្សែលវិញហើយនីជែលក៏បានរត់គេចខ្លួនជាមួយនឹងត្បូងនោះរ៉ាហ្សែលក៏នៅតែបន្តរកនីជែលដើម្បីបានត្បូងរបស់គាត់នោះមកវិញក្រោយស្ដាប់ដំណើររឿងរបស់ជូម៉ាន់ជីរួចនឹងការបាត់បង់ត្បូងនោះអ្នកទាំង4មានការភ្ញាក់ផ្អើលមែនទែនហើយពេលនេះនីជែលក៏បាននិយាយថាជោគវាសនារបស់ជូម៉ាន់ជីស្ថិតនៅក្នុងដៃរបស់ពួកគេទាំងអស់គ្នាហើយអញ្ចឹងគោលដៅដែលពួកគេមកលេងក្នុងហ្គេមនេះគឺត្រូវយកត្បូងនេះទៅកាន់កន្លែងដើមវិញដើម្បីដោះបណ្ដាសានោះនីជែលបន្តថាប្រសិនបើពួកគេចង់បញ្ចប់នឹងការលេងហ្គេមនេះពួកគេត្រូវយកត្បូងនោះទៅដាក់កន្លែងដើមរួចហើយស្រែកថាជូម៉ាន់ជីពេលនីជែលដាក់ពួកគេចុះពីលើឡានគាត់ក៏បានប្រគល់ផែនទីជូម៉ាន់ជីទៅ Spencer ជាមួយនឹងត្បូងពណ៌បៃតងនោះផងដែរហើយមុននឹងចេញពីទីនោះនីជែលក៏បានប្រាប់ពួកគេថាកុំភ្លេចស្វែងរក Missing Piece មានន័យថាចំណែកដែលបាត់ប៉ុន្តែពួកគេគិតថា Missing Piece នោះគឺជាផែនទីពីព្រោះផែនទីមើលទៅហាក់ដូចជាដាច់មួយផ្នែកពួកគេមានគំនិតផ្សេងៗគ្នាក្នុងការចូលលេងហ្គេមនេះប៉ុន្តែ Spencer បានប្រាប់ថាពួកគេទាំងអស់គ្នាអាចជួយរំដោះជូម៉ាន់ជីបានពួកគេក៏បន្តទៅមុខដោយគ្មានទិសដៅណាច្បាស់លាស់ដូច្នេះហើយពួកគេក៏ឈប់ដើម្បីពិភាក្សាគ្នាពីអ្វីដែលពួកគេត្រូវធ្វើបន្តពួកគេក៏គិតថាពួកគេត្រូវធ្វើដំណើរជាមួយនឹងផែនទីដែលនីជែលបានប្រគល់ឲ្យ Spencer នេះតែនៅលើផែនទីនេះគ្មានអ្វីឡើយទាក់ទងនឹងជូម៉ាន់ជីមើលទៅឃើញតែក្រដាសទទេប៉ុណ្ណោះប៉ុន្តែសពតែ Bethany បែរជាឃើញទៅវិញទើប Spencer លាន់មាត់ថាពួកគេទាំងអស់គ្នាសុទ្ធតែមានចំណុចពិសេសរៀងៗខ្លួនក្រោយពេលដែលពួកគេរើសតួអង្គចេញពីហ្គេមនោះមិនដឹងជាចៃដន្យអ្វី Spencer ក៏បានយកដៃរបស់គាត់ទៅគោះទ្រូងខាងឆ្វេងរបស់ខ្លួនដែលនៅពេលនោះធ្វើឲ្យលាតតារាងព័ត៌មានតាក់ទងនឹងសមត្ថភាពម្នាក់ម្នាក់ Spencer ក្នុងរូបរបស់ Brave Stone មានតែចំណុចខ្លាំងដូចជាគ្មានការភ័យខ្លាចពូកែឡើងភ្នំមានល្បឿនលឿនការប្រើប្រាស់ Boomerang និងការបញ្ចេញមុនស្នេហ៍ Ree Emma Sa ក្នុងរូបរាងរបស់ Ruby Roundhouse មានចំណុចខ្លាំងដូចជានាងចេះក្បាច់ការ៉ាតេ Tai Chi Aikido និងរាំវាយគ្នាហើយចំណុចខ្សោយរបស់នាងគឺពឹសពោះ Bethany ក្នុងរូបរាងរបស់ Professor Sheldonមានចំណុចខ្លាំងតាក់ទងជាមួយនឹងការមើលផែនទីភូមិសាស្ត្រពូកែខាងបុរាណវិទ្យានិងការសិក្សាពីផូស៊ីលជាដើមចំណុចខ្សោយរបស់ Professor Shelton គឺមិនមានភាពតស៊ូបានយូរឡើយនៅក្នុងការធ្វើរឿងអ្វីលំបាកលំបាក Fridge ក្នុងរូបរាងរបស់ Franklin Moose Finbar មានចំណុចខ្លាំងតាក់ទងជាមួយនឹងការសិក្សាសត្វនិងពូកែទុកដាក់របស់របរប្រយុទ្ធនៅក្នុងកតាបរបស់គាត់ហើយ Fridge មានចំណុចខ្សោយតាក់ទងនឹងនុំល្បឿននិងកម្លាំងបន្ទាប់មក Bethany ក៏បានទៅពិនិត្យមើលផែនទីហើយនាងដឹងថានៅក្នុងផែនទីនេះមានគោលដៅនីមួយៗសម្រាប់ឲ្យពួកគេធ្វើដែលគោលដៅទី1របស់ពួកគេដែលបានរួចជួបប្រទេសរួចហើយនោះគឺនៅកន្លែងដែលដំរីទឹកដាញ់ខាំហើយដំណាក់កាលបន្តរបស់ពួកគេគឺនៅកន្លែងដែលពួកគេកំពុងឈរនេះឯងហើយភ្លាមនោះអ្នកជិះម៉ូតូធំៗដែលជាក្រុមរបស់ Razel នឹងបានជិះម៉ូតូសម្ដៅមកកាន់ពួកគេកំជួយក៏ត្រូវបានបាញ់មករកពួកគេភ្លាមនោះពួកគេក៏រត់មិនមើលក្រោយប៉ុន្តែអ្នកដែលរត់យឺតជាងគេនោះគឺ Fridge
ដោយចំណុចខ្សោយរបស់គាត់គឺតាក់ទងនឹងល្បឿនប៉ុន្តែ Spencer ក៏បានមកជួយ Bridge តាន់ម៉ូតូទាំងអស់នៅតែជិះដេញតាមពួកគេរហូតហើយពួកគេក៏រត់ចូលព្រៃនិងប្រយុទ្ធគ្នាជាមួយនឹងអ្នកជិះម៉ូតូធំៗនៅតាមសមត្ថភាពរបស់ពួកគេរៀងខ្លួនដោយ Spencer បានយក Boomerang ចេញពីកាតាបរបស់ Fridge ហើយគប់ចំសត្រូវរីឯ Massa បានប្រើក្បាច់គុណរបស់នាងហក់ធាក់សត្រូវយ៉ាងអស្ចារ្យពួកគេក៏បានរត់ទៅវិញទៅមកក៏បានមកដល់ជ្រោះដ៏ខ្ពស់មួយដែលបង្ខំឲ្យពួកគេទាំង4សម្រេចចិត្តលោតពីជ្រោះចូលទៅក្នុងទឹកដើម្បីគេចផុតពីការប្រមាញ់របស់ម៉ូតូធំនោះតែម៉ាសាបានត្រូវមួយគ្រាប់ដូច្នេះនាងក៏បានស្លាប់ហើយធ្លាក់មកម្ដងទៀតដែលពេលនេះពួកគេដឹងថាត្រេ3នៅលើដៃរបស់ពួកគេគឺជីវិតរបស់ពួកគេបើអស់ជីវិតនេះពួកគេនឹងស្លាប់ក្នុងហ្គេមនេះហើយម៉ាសានិងបេសនីសល់ជីវិតតែ2ទេនៅក្នុងដំណើរផ្សងព្រៃនៅក្នុងព្រៃ Spencer និង Fridge បានឈ្លោះប្រកែកគ្នាពីរឿងដែលកើតឡើងដែលធ្វើឲ្យមានរឿងបែបនេះ Fridge បាននិយាយមើលងាយ Spencer ហើយ Fridge ក៏បានរឹង Spencer ធ្លាក់ជ្រោះនៅពេលនេះ Spencer គឺនៅសល់ជីវិតតែ2ទេដល់ភូមិដែលមានមនុស្សច្រើនមួយដែលជាគោលដៅបន្តរបស់ពួកគេនោះពួកគេក៏បានតាមរកបំណែកផែនទីដែលបាត់ពេលនោះ Fridge បានហូបនំដែលនេះគឺជាចំណុចខ្សោយរបស់គាត់ព្រោះនោះគាត់ក៏បានផ្ទុះហើយបាត់បង់ជីវិតរួចក៏ធ្លាក់មកម្ដងទៀតដូច្នេះគាត់នៅសល់ជីវិតតែ2ដូចគ្នាកំឡុងពេលនោះសត្វបក្សីនាំសាររបស់ Razel បានឃើញពួកគេហើយក៏បានហោះទៅប្រាប់ Razel អំពីដំណឹងរបស់ពួកគេនោះអញ្ចឹងទីទៀតក្រុម Razel នឹងមកដល់ទីនេះដូចគ្នាក្រោយមកក៏មានក្មេងស្រីម្នាក់មកនិយាយជាមួយ Spencer ថាជួមិនជីត្រូវការគាត់ហើយនាងក៏បាននាំផ្លូវពួកគេមកកាន់កន្លែងកន្ត្រកមួយដែលពួកគេគិតថានៅក្នុងកន្ត្រកនោះមាន missing piece ហើយដើម្បីយករបស់នៅក្នុងកន្ត្រកនោះបានក្មេងស្រីនោះបានប្រាប់ពួកគេទាំងអស់គ្នាថាពួកគេត្រូវទៅជជែកលើគ្នាទៅវិញទៅមកហើយមិនត្រូវព្រិចភ្នែកឡើយ Spencer ក៏បានមកបើកកន្ត្រកនោះហើយក៏បានប្រទះឃើញពស់ពឹសធំមួយក្បាលអញ្ចឹងហើយទៅក្មេងស្រីនោះបានប្រាប់ពួកគេឲ្យសហការគ្នាឲ្យមិនត្រូវព្រិចភ្នែកពេលដែលពួកគេបើកយកផែនទីនោះ Bessie បានសម្រេចចិត្តថាខ្លួននាងនឹងប្រកួតសម្លក់ជាមួយនឹងពស់ព្រោះនេះជាអ្វីដែលនាងពូកែតែមិនបានប្រមាណផង Bessie ក៏បានចាញ់ពស់នោះហើយវាបំរុងនឹងចឹកនាងតែនាងងាកចេញរួចពស់នោះវិញនឹងចឹកម៉ាសាវិញតែ Spencer ជួយទាន់ដោយបានផែនទីនោះ Bessie ក៏បានប្រាប់អ្នកទាំងអស់គ្នាថាវាមិនមែនជាផែនទីអ្វីទេគ្រាន់តែវាខ្ចប់រូបដំរីដែលមានពាក្យថាពេលណាដែលឃើញខ្ញុំសូមអ្នកចាប់ផ្ដើមឡើងបើនេះថាពេលណាដែលឃើញរូបដំរីពួកគេត្រូវតែចាប់ផ្ដើមឡើងអញ្ចឹងតែពួកគេកំពុងតែរកឃើញ missing piece ឬក៏យ៉ាងណាអញ្ចឹងតាមដានជាមួយខ្ញុំបន្តទៀតពេលដែលពួកគេជិះមីកឡាយកផែនទីពួកគេបានជួបនឹងក្រុមម៉ូតូធំម្ដងទៀតហើយពួកគេទាំង4នាក់ក៏បានរត់គេចពីក្រុមម៉ូតូធំនោះតែក៏មានការវាយគ្នាដែរដែល Spencer បានបញ្ចេញសមត្ថភាពវាយគ្នាដ៏អស្ចារ្យវាយទៀតហោះពេញទីនោះហើយម្នាក់ៗស្ងាត់សរសើរនឹងកម្លាំងមហិមារបស់ Spencer តារ៉ា Zel និងក្រុមរបស់ខ្លួនក៏បានលេចមុខឡើងប៉ុន្តែភ្លាមនោះក៏មានបរិមម្នាក់ទៀតបានជួយពួកគេទាំង4នាក់ដោយប្រើគ្រាប់បែកផ្សែងពួកគេក៏បានធ្វើដំណើរតាមបរិមនោះដែលតាមផ្លូវនៃការលាក់ខ្លួននោះមានកលឹះយន្តច្រើនណាស់ពួកគេមានការភ័យខ្លាចដូចគ្នាប៉ុន្តែពួកគេនៅតែបន្តដំណើរទៅមុខទៀតរួចក៏សាប់តែបានចេញពីទ្វារតូចមួយទៅវិញហើយដល់កន្លែងស្នាក់នៅរបស់បរិមដែលជួយគាត់នោះបរិមម្នាក់នេះកំពុងស្ថិតនៅក្នុង C plan តួអង្គហ្គេមរបស់យើងនេះឯងហើយឈ្មោះពិតរបស់គាត់គឺ Alex ចំណុចខ្សោយរបស់គាត់គឺសត្វមូសអញ្ចឹងដល់ចំណុចនេះអ្នកទាំងអស់គ្នាប្រកាសជាស្គាល់ Alex ដឹងថាហេតុអ្វីបានជាគាត់បាត់ខ្លួនតាំងពីវគ្គដំបូងហើយហើយធ្វើឲ្យឪពុកគាត់ពិបាកចិត្តស្ទើរឈួតដែលទុកផ្ទះរបស់គាត់ឡើងដូចជាផ្ទះខ្មោចនិយាយទៅ Alex មកជួម៉ាន់ជីបាន20ឆ្នាំហើយដែលគាត់សល់ស្លាកស្នាមដៃតែមួយខ្សែទេបើនេះជាគាត់ខ្សល់ជីវិតតែមួយទេ Alex ប្រាប់អ្នកទាំងអស់គ្នាថាខ្លួនមិនចង់ស្លាប់នៅជួម៉ាន់ជីទេហើយ Spencer ក៏បានប្រាប់ Alex ថាយើងទាំងអស់គ្នាត្រូវតែសហការគ្នាដើម្បីរំដោះជួម៉ាន់ជីពេលនោះ Bessie ក៏បានលាន់មាត់ថាតាមពិត Alex គឺជា missing piece របស់ដែលបាត់នោះហើយពួកគេក៏ពុំតែតាមរកនេះឯងដែលពួកគេទាំង4នាក់ត្រូវតាមរកគាត់ព្រោះគាត់ជាអ្នកបើកយន្តហោះនាំពួកគេទៅកាន់គោលដៅចុងក្រោយដែលជាគោលដៅដែលពួកគេត្រូវយកត្បូងបៃតងនោះទៅដាក់កន្លែងដើមវិញក្រោយមកពួកគេទាំង5បានបន្តដំណើរទៅកន្លែងយកយន្តហោះដើម្បីឆ្លងជ្រលងជ្រោះហើយដល់គោលដៅដាក់ត្បូងនោះពួកគេត្រូវសម្រេចចិត្តថាតើនរណាជាអ្នករំខានបរិសុទ្ធទាំងពីរដែលជួយចាំផ្លូវកន្លែងដាក់យន្តហោះនោះហើយអ្នកផ្សេងទៀតនឹងរត់ចូលតាមផ្លូវផ្សេងត្រង់ចុចនេះពិតជាគួរឲ្យចង់សើចមែនព្រោះម៉ាសាត្រូវបានជ្រើសធ្វើជាអ្នកពង្វក់មនុស្សប្រុសទាំងនោះហើយនាងមិនដែលមានបទពិសោធន៍ពីមុនទេតាក់ទងនឹងរឿងនេះដូច្នេះ Bessie បានបង្ហាត់បង្រៀននាងពីរបៀបដើរធ្វើជាមនុស្សស្រីដើម្បីបង្វក់បរិសុទ្ធពីអ្នកនោះនិយាយទៅ Massa មានការពិបាកក្នុងការរៀនណាស់ហើយត្រូវប្រើរយៈពេលខ្លីទៀតក្នុងការរៀនបន្ទាប់មក Massa ក៏បានដើរទៅបង្ហាញភាពតាក់ទាញទៅកាន់មនុស្សប្រុសពីអ្នកនោះដបងនាងចង់ដើរបែបសិចស៊ីប៉ុន្តែមើលទៅដូចជាឆ្លោះកជើងអញ្ចឹងពេលនាងដើរនាងក៏ព្យាយាមក្រវីសក់ប៉ុន្តែការក្រវីរបស់នាងបង្ហាញថានាងដូចជាអ្នកចុកកអញ្ចឹងរីឯអ្នកផ្សេងក៏បានព្យាយាមចូលផ្ទះនោះបានសម្រេចហើយម៉ាសានាងមិនដឹងថាធ្វើយ៉ាងណាទៀតនាងក៏បានឃើញម៉ាញេរួចហើយនាងក៏ចាក់បាត់ចម្រៀងដែលនាងនឹងថាសមត្ថភាពរបស់នាងគឺតាក់ទងនឹងការរាំវាយគ្នាដូច្នេះ
នាងក៏បានធ្វើការវាយប្រហារទៅលើបុរសទាំងភ្នាក់នោះយ៉ាងអស្ចារ្យដោយក្បាច់រាំយ៉ាងតាក់ទាញរីឯកម្លាំងវាយយ៉ាងសាហាវរបស់នាងក៏បានវាយឈ្នះបុរសទាំងពីរនាក់នោះមកដល់អាឡិចវិញគាត់មានការភ័យខ្លាចក្នុងការបញ្ជាយន្តហោះណាស់ប៉ុន្តែដោយមានការលើកទឹកចិត្តពីអ្នកជុំវិញខ្លួនអាឡិចក៏បានបើកយន្តហោះនោះជោគជ័យពួកគេក៏បើកយន្តហោះនោះចេញមកក្រៅហើយក៏ត្រូវបានក្រុមរ៉ាសែលបាញ់ចំគល់កង្ហារយន្តហោះដូច្នេះ Spencer ក៏បានស្ម័គ្រចិត្តឡើងទៅខាងលើយន្តហោះនោះដើម្បីភ្ជាប់កន្លឹះកង្ហារយន្តហោះនោះវិញគណៈពេលនោះផងដែរក៏មានវងសត្វរមាសតាមយន្តហោះនោះដូចគ្នាពេល Spencer ភ្ជាប់កន្លឹះនោះបានសម្រេចសត្វយន្តហោះនោះផ្អៀងមកខាងក្រោមបន្តិចដែលបណ្ដាលឲ្យត្បូងពណ៌បៃតងនោះធ្លាក់ពីកាតាបរបស់ Fridge Spencer ក៏សម្រេចចិត្តរុញ Fridge ឲ្យធ្លាក់មកខាងក្រោមដើម្បីយកត្បូងបៃតងវិញនៅត្រង់កន្លែងនេះគាត់ក៏បានអស់ជីវិតមួយទៀតដើម្បីបានត្បូងពណ៌បៃតងនោះពេលចោះចតស្រាប់តែ Alex ត្រូវបានមូខាំគាត់ក៏បានបាត់បង់ជីវិតដោយសារចំណុចខ្សោយរបស់ Alex គឺមូតែ Bethany បានជួយ Alex ដោយប្រគល់ជីវិតរបស់នាងឲ្យ Alex ដើម្បីបន្តដំណើរទៅមុខជាមួយពួកគេទៀតដូច្នេះត្រឹមវគ្គនេះមានតែ2អ្នកប៉ុណ្ណោះដែលនៅសល់ជីវិត2ដែលទី1គឺជា Spencer ទី2និង Masa ឥឡូវពួកគេទាំង5នាក់បានមកដល់ផ្លូវទៅកាន់ជូមិនជីហើយបើយោងតាមផែនទី Spencer បានយកត្បូងពី Fridge ដែលបណ្ដាលឲ្យភ្លើងនៅតាមដងផ្លូវនោះពន្លឺឡើងហើយសំឡេង Mission ក៏បានចាប់ផ្ដើមពន្លឺដូចគ្នាបេសនីបានឃើញដំរីថ្មហើយនាងក៏នឹកឃើញសម្ដីនៅកន្លែងពុះពឹសនោះថាពេលឃើញដំរីត្រូវតែឡើងប៉ុន្តែពួកគេបែរជាគិតខុសដូច្នេះ Spencer ក៏សម្រេចចិត្តឡើងដើមឈើដើម្បីពិនិត្យផ្លូវតែគាត់ក៏ត្រូវភ្ញាក់នឹងសត្វកំប្រុកបណ្ដាលឲ្យគាត់ធ្លាក់មកខាងក្រោមហើយត្រូវបានខ្លារខិនខំអស់ជីវិតមួយទៀតហើយពេលគាត់ធ្លាក់មកវិញត្បូងបៃតងនោះក៏នៅជាប់ Spencer ដដែលដូច្នេះអ្នកដែលនៅសល់ជីវិត2គឺមានតែ Masa ទេនៅវគ្គនេះបន្ទាប់ពីនៅសល់ជីវិតតែមួយ Spencer មានការពេកខ្លាចចំពោះដំណើរផ្សងព្រេងនេះណាស់ប៉ុន្តែគាត់ត្រូវបានលើកទឹកចិត្តពី Fridge ដោយនិយាយថាក្នុងស្ថានភាពដ៏លំបាកបែបនេះមានតែការសហការគ្នាទេទើបក្រុមការងាររបស់ពួកគេនោះអាចជោគជ័យហើយពួកគេអាចត្រឡប់ចេញពីហ្គេមនេះបានភ្លាមនោះក្រុមរបស់ Razel ក៏បានមកដល់តំបន់នេះដូចគ្នាដែលបណ្ដាលឲ្យពួកគេបែងចែកមុខងាររៀងៗខ្លួនដើម្បីទៅកាន់គោលដៅដែលគោលដៅសំខាន់ជាងគេនោះគឺការពៀវផ្លូវដើម្បីឲ្យ Spencer ឡើងទៅដល់គោលដៅAlex ជាអ្នកជួយ Spencer ដោយបង្វែងដានរបស់ Clarakin Masa ជាអ្នកធ្វើការប្រយុទ្ធជាមួយនឹងក្រុមសត្រូវប៉ុន្តែនាងត្រូវបានគេចងខ្សែជាប់នឹងជើងអូប៉ុន្តែ Spencer ក៏បានមកជួយទាន់ពីនោះ Masa ក៏បានហក់ធាក់អ្នកជិះម៉ូតូមួយទៀតហើយក៏ប្រគល់ម៉ូតូនោះឲ្យ Spencer ជិះឡើងទៅលើភ្នំ Bethany ត្រូវបានចាប់ខ្លួនដោយ Razel Fridge វិញបានឃើញដំរីធំមួយដែលកំពុងតែរត់មករកខ្លួនប៉ុន្តែដោយគាត់ចេះភាសាសត្វនោះគាត់បានធ្វើឲ្យដំរីនោះស្ងប់ទៅវិញហើយគាត់ក៏បានឡើងជិះដំរីនោះរីឯ Spencer វិញក្នុងការធ្វើដំណើរតាមផ្លូវរបស់គាត់ត្រូវបានខ្លារខិនមួយវងដែលគ្រប់គ្រងដោយ Razel នោះបានដេញខាំប៉ុន្តែគាត់ក៏បានប្រើភ្លើងដុតជុំវិញខ្លាទាំងអស់នោះបណ្ដាលឲ្យវាជាប់នៅក្នុងអន្ទាក់ភ្លើង Spencer បំរុងជិះឡើងលើភ្នំទៅហើយសត្វតែត្រូវបានខាំងផ្លូវដោយ Razel ដោយគាត់បានចាប់គម្រាមសម្លាប់ Bethany ដែលនាងនៅសល់ជីវិតតែមួយប៉ុណ្ណោះដូច្នេះបើនាងស្លាប់នៅកន្លែងនេះនាងនឹងលែងបានត្រឡប់ទៅវិញ Spencer មិនអាចប្រគល់ត្បូងបៃតងនោះទៅឲ្យ Razel បានទេព្រោះត្បូងពណ៌បៃតងនោះមិនបាននៅជាមួយគាត់ឡើយភ្លាមនោះស្រាប់តែ Fridge បានលេចមុខចេញមកជាមួយនឹងដំរីហើយនឹងត្បូងនៅក្នុងដៃ Clarakin របស់ Razel ក៏ហក់មកខាំជាមួយនឹងដំរីនោះបណ្ដាលឲ្យខ្ទាតត្បូងបៃតងនោះឡើងទៅលើថ្មហើយខ្លាទាំងអស់នោះក៏បានរត់ចេញផាសក៏ញ៉ាំដោយសារចាញ់ដំរីក្នុងឱកាសនេះពួកគេក៏បានវាយគ្នាជាមួយនឹង Razel ហើយធ្វើឲ្យកំភ្លើងគាត់បាត់ Masa ក៏បានព្យាយាមប្រាប់ Spencer ឲ្យគាត់នឹងឡើងទៅលើកំពូលកន្លែងដាក់ត្បូងនោះចុះហើយនាងនឹងយកត្បូងនោះទៅឲ្យគាត់បាទត្រង់កន្លែងនេះយកទៅយ៉ាងម៉េចអញ្ចឹងអ្នកទាំងអស់គ្នាអាចសាកទីលោមើលបាន Spencer បានតស៊ូព្យាយាមឡើងទៅលើកំពូលដាក់ត្បូងនោះរីឯ Masa នាងក៏បានព្យាយាមហក់ឡើងមកយកត្បូងពណ៌បៃតងនោះដែលនៅជុំវិញនោះគឺសម្បូរទៅដោយពុះពឹសពេលនេះយកត្បូងនោះរួចស្រាប់តែ Razel បានបញ្ជាឲ្យពុះទាំងអស់ចាក់នាងតាមពិតទៅនេះគឺជាគោលបំណងរបស់នាងសោះពេលដែលពុះចាក់នាងនាងនឹងអស់ជីវិតទី2របស់នាងដូច្នេះនាងនៅសល់ជីវិតមួយទៀតពេលនោះនាងបានធ្លាក់ពីលើមេឃម្ដងទៀតដែលពេលធ្លាក់ពីលើមេឃនាងក៏បានឆ្លៀតហុចត្បូងនោះទៅឲ្យ Spencer ទាន់ Spencer ក៏បានយកត្បូងនេះទៅដាក់កន្លែងដាងវិញហើយពួកគេក៏ស្រែកថា Jumanji ដូច្នេះអ្វីៗទាំងអស់បានត្រឡប់មករកភៀកដាងវិញហើយ Razel ក៏បានរលាយបាត់ដូច្នេះពួកគេក៏ត្រូវបានបញ្ជូនមកកាន់កន្លែងដាងវិញដោយការចាប់ដៃជាមួយនឹង Nigel ប៉ុន្តែពេលពួកគេមកដល់កន្លែងដាងវិញនោះពួកគេមិនបានឃើញ Alex នោះទេព្រោះ Alex នឹងចេញទៅកន្លែងផ្សេងទៀតបន្ទាប់មកក្រុមពួកគេទាំង4នាក់បានដើរត្រឡប់មកផ្ទះវិញហើយក៏ប្រទះឃើញថាផ្ទះចាស់របស់ Alex ដែលគួរឲ្យខ្លាចនោះត្រូវបានគេរៀបចំឲ្យស្អាតឡើងវិញតែពេលនេះ Alex គាត់មានរឿងចំណាស់ហើយមានកូនទៀតដែលធ្វើឲ្យ Bethany ខកចិត្តបន្តិចហើយដូច្នេះបានសេចក្តីថាពេលដែល Alex គាត់ឈ្នះហ្គេមនេះគាត់នឹងត្រឡប់ទៅឆ្នាំ1996វិញដែលជាកន្លែងដែលគាត់ចាប់ផ្ដើមលេងហ្គេមនេះ
បានន័យថាបើគាត់ចូលលេងហ្គេមនេះនៅឆ្នាំណាពេលគាត់ឈ្នះហ្គេមនោះគាត់នឹងត្រឡប់ទៅឆ្នាំនោះវិញហើយរឿងអ្វីៗនឹងកែប្រែតាំងពីឆ្នាំនោះវិញបានន័យថាពេលវេលានឹងត្រឡប់កែប្រែឲ្យវាប្រសើរឡើងដូច្នេះគ្រួសាររបស់គាត់គឺមិនដែលមានបញ្ហាអ្វីនោះទេអញ្ចឹងកាលនេះខ្ញុំសង្កេតថារបស់គ្នាអាចនឹងងាយយល់មកដល់ Spencer និង Masa ពួកគេក៏បានសម្រេចចិត្តថានឹងធ្វើសង្សារនឹងគ្នាព្រមនោះពួកគេទាំងអស់គ្នាក៏បានលើសំឡេងហ្គេមម្ដងទៀតប៉ុន្តែលើកនេះពួកគេបានកំទេចប្រអប់វាចោលប៉ុន្តែរឿងនេះមិនទាន់ចប់នោះទេព្រោះវានៅមានវគ្គបន្តទៀតដូច្នេះសូមរង់ចាំទស្សនាជាមួយខ្ញុំទាំងអស់គ្នាអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Comment និង Share ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា